ាតអសមកបើបន្តបងលុយចឹងយើងសុំពេទ្យវះមែនសុំពេទ្យវះឬក៏ពេទ្យគេថាយើងត្រូវវះបងថកកាអូមមែនអត់តន់បងលុយគេហ្នឹងបងអត់តន់តបងតែវាប្រហែលមិញគេឲ្យយកលុយតបងហើយខ្ញុំត្រូវវាហ្នឹង